អញ្ចឹងដូចអ្វីដែលគ្រូបានសរសេរលើក្តារខៀនក្នុងនេះគឺថានៅក្នុងលំហមានចំណុច4ដែលគេឲ្យមកអញ្ចឹងអ្នកទាំងអស់គ្នាកាលណាគេប្រើពាក្យថាក្នុងលំហមានន័យថាត្រូវមានក្នុងលំហហើយឬក៏គេមិនប្រើពាក្យថាក្នុងលំហក៏ដោយឲ្យតែគេឲ្យចំណុចមកមាន3 coordinate មានន័យថាវាក្នុងលំហហើយបាទណាបាទអញ្ចឹងចំណុច A ហ្នឹងគឺមាន coordinate 4 0 0 B 0 2 0 C 003ហើយចំណែក D នេះញ៉ៃញ៉ៃជាងគេគឺ2នៅលើ3ដក2លើ3និង1នៅលើ9អញ្ចឹងកបង្ហាញថា3ចំណុច A B C កំណត់បានប្លង់មួយខស្រាយបញ្ជាក់ថា vector n ដែលមាន coordinate 3 6 4ហ្នឹង orthogonal ទៅនឹងប្លង់ A B C កបង្ហាញថាចំណុច A B C ស្ថិតនៅក្នុងប្លង់ P ដែល P គេឲ្យមករួចកំណត់សមីការ square S ដែលមានផ្ចិតត្រង់គល់ O ហើយប៉ះនឹងប្លង់ P តកតងសំណួរកនេះគេឲ្យយើងបង្ហាញថា3ចំណុចហ្នឹងបង្កើតបានជាប្លង់គេអត់មានបញ្ជាក់ទេថាឲ្យយើងទៅសេសមីការប្លង់ដល់នេះប៉ុន្តែកន្លែងហ្នឹងនៃកន្លែងហ្នឹងបើសិនជាអ្នកទាំងអស់គ្នាទៅសេសមីការប្លង់ឲ្យបានឲ្យគេក៏គេឲ្យបន្ទុកដែរក៏គេឲ្យពេញដែរឬគ្រាន់តែបង្ហាញថាវាបង្កើតបានជាប្លង់តែយើងមិនបាច់ទៅសេសមីការប្លង់ក៏បានដែរឥឡូវយើងមកនិយាយគ្នាតើ3ចំណុចយ៉ាងម៉េចទើបបង្កើតជាប្លង់បានខ្ញុំឧទាហរណ៍ថានេះចំណុចទី1ចំណុច A ចាណាអឺនេះចំណុច B ហើយនេះចំណុច C តើ3ចំណុចបង្កើតបានជាប្លង់នេះបង្កើតបានជាប្លង់អត់ឬអត់អ្នកទាំងអស់គ្នាស្គាល់ប្លង់សិនប្លង់គឺជាផ្ទៃរាបស្មើវាជាផ្ទៃបង្កើតបានជាផ្ទៃមួយអញ្ចឹងតើ3ចំណុចបង្កើតបានជាផ្ទៃមួយទេកើតបានជាផ្ទៃឬអត់អ្នកទាំងអស់គ្នាភ្ជាប់គ្នាទៅពី A ទៅ B ពី B ទៅ C ហើយពី C ទៅ A បង្កើតបានជាអីកើតបានជាបានបន្ទាត់អញ្ចឹងអាហ្នឹងគេហៅថា3ចំណុចរត់ត្រង់គ្នាឬក៏3ចំណុចស្ថិតនៅលើបន្ទាត់តែមួយចឹង3ចំណុចបែបហ្នឹងมันអាចបង្កើតបានជាប្លង់ទេដល់ណាហើយ3ចំណុចដែលរត់ត្រង់គ្នាបែបនេះវាមិនអាចបង្កើតជាប្លង់ហើយបើសិនយើងរើផលគុណខ្វែងណា AB ខ្វែងជាមួយនឹង AC ដឹងវាស្មើអីហ៎ស្មើ0ត្រឹមត្រូវដល់នេះអញ្ចឹងគឺมันអាចកើតបានជាប្លង់ទេប៉ុន្តែមកបែបទៀតមក A នៅកន្លែងនេះ B នៅកន្លែងនេះហើយ C នៅនេះអញ្ចឹងបើយើងភ្ជាប់វាទៅកើតបានជាផ្ទៃប្លង់ហ៎នេះឃើញបានផ្ទៃផ្ទៃតាមផ្ទៃប្លង់អាហ្នឹងគេហៅប្លង់អានេះព្រោះវាកើតបានជាផ្ទៃអញ្ចឹងកាលណា3ចំណុចបែបហ្នឹងផលគុណខ្វែងវាយ៉ាងម៉េច AB ខ្វែង AC យ៉ាងម៉េចគឺខុសពី vector 0យើងមិនដឹងតែប្រមាណគាត់តែដឹងថាវាគឺប្រកាសជាខ្វែងទៅខុសពី0ហើយ3ចំណុចហ្នឹងគឺវាមិនរត់ត្រង់គ្នាឬក៏ហៅថាមិនស្ថិតនៅលើបន្ទាត់តែមួយអញ្ចឹង3ចំណុចបែបនេះគឺបង្កើតបានជាប្លង់មួយតើសមីការប្លង់ប្រមាណអត់ដឹងទេគាត់ដឹងថាវាប្រកាសជាបង្កើតបានជាប្លង់អញ្ចឹងងាកមកសំណួររបស់យើងវិញគេឲ្យបង្ហាញថា A B C កំណត់បានប្លង់មួយយើងគ្រាន់តែបញ្ជាក់ប្រាប់គេទៅថា3ចំណុចហ្នឹងគឺវាមិនស្ថិតនៅលើបន្ទាត់តែមួយទេបើវាមិនស្ថិតនៅលើបន្ទាត់តែមួយលុះត្រាតែផលគុណខ្វែងខុសពី0ហើយខុសពី0នោះស្មើប៉ុន្មានបាទស្មើប៉ុន្មានមកទៅស្រែងចិត្តវាតែវាមិនមែន0ហ៊ានតែវាស្មើ0គឺវារត់ត្រង់គ្នាបណ្ដោយអូខេនឹងសំណួរកបាទឥឡូវយើងចូលមកដល់ដំណោះស្រាយដែលសំណួរកនេះអឺគឺយើងបង្ហាញថាបង្ហាញថា A B C កំណត់បានប្លង់មួយបាទចឹងកំណត់បានប្លង់មួយចឹងយើងនិយាយគ្នាមិញហើយថាគោលដៅដែលយើងបង្ហាញថា3ចំណុចនេះបង្កើតបានជាប្លង់មួយគឺយើងទៅរកផលគុណខ្វែងហើយមើលលទ្ធផលរបស់វាតើវាខុសពី0ឬអត់ហ្នឹងណាអញ្ចឹងមកយើងរក vector AB សិនអញ្ចឹង AB គឺយក coordinate របស់ B ដក coordinate របស់ A អញ្ចឹងមក xb ប៉ុន្មាន0ដក xa ប៉ុន្មាន4 y b 2 y a 0 z b 0 z a 0ដែរអញ្ចឹងស្មើដក4 2 0 OK តមកទៀត AC AC យើងយក C ដក A 0ដក4ទៀត0ដក0 3ដក0ចឹងស្មើដក4 0 3អរអ្នកនរគ្នាការបង្កើត vector នេះអ្នកនរគ្នាយកអក្សរ x ជាគោល vector ក៏បានដែរប៉ុន្តែត្រូវតែជាគោលរួមគោលរួមមានន័យថាដើម vector ហ្នឹងគឺអក្សរតែមួយដូចគ្នាអក្សរ x អក្សរទៅបើយក a a b a c បើសិនយក b ជាគោល b a b c បើយើងយក c ជាគោល c a c b បាទណាតមទៀតយើងគណនាផលគុណខ្វែងចឹង a b ខ្វែងជាមួយនឹង a c ការគណនាផលគុណខ្វែងគឺយើងការគណនាដោយតម្រៀបនៅក្នុង matrix ដែលមាន3ជួរដេកអញ្ចឹងជួរដេកទី1ដាក់អីគឺ vector ឯកតា e c k ជួរដេកទី2គឺដាក់ vector ទី1អញ្ចឹង vector មានតែ2ទេគឺ vector ទី1 vector ទី2ណាតោះកននេះ AB ម៉ានដក4ទីទៀត2 0ហើយដល់ពេល vector ទី2កូអរដោនេវាម៉ានដក4 0 3ដល់បន្តមកទៀតយើងគណនាអញ្ចឹងដំបូងគឺយើងភ្ជាប់មួយ vector អីបាទភ្ជាប់មួយ vector A អញ្ចឹងអ្នកទាំងអស់គ្នាទៅចាំថាពេលភ្ជាប់ជាមួយនឹង vector ណាគឺអាជួរឈរហ្នឹងគេអត់ប្រើទេតោះនេះគេអត់ប្រើទេអញ្ចឹងវាសល់អីវាសល់តែពីអានេះទេសល់តែប៉ុណ្ណេះទេអញ្ចឹងយើងគុណខ្វែងឲ្យហើយ2 3ដង6ពីដង6ណាដកដាក់ដកឲ្យហើយណាកុំទាន់គិតអីដាក់ដកឲ្យហើយបាទតាមទៀតគុណអានេះ0គុណនឹង0បាទនេះគុណអានេះអានេះគុណនេះខ្វែងគ្នាតែវាលើចុះក្រោមមុនណាពីស្ដាំអសំទោសពីឆ្វេងមកស្ដាំហើយពីក្រោមទៅទៅលើតាមវិធានការមកចេះតទៅទៀត0គុណ0បានអី0អានឹងភ្ជាប់មួយ vector អី vector e បន្តមកដកអញ្ចឹងដំបូងគេគឺបូកដកបូកតាមលំដាប់តទៅទៀតភ្ជាប់ជាមួយ vector អី vector c នៅពេលដែលភ្ជាប់ជាមួយ vector c ហ្នឹងគឺអាជួរឈរ c ហ្នឹងក៏អត់ប្រើទេអញ្ចឹងប្រើតែជួរនេះហើយនឹងជួរនេះអញ្ចឹងដក4គុណនឹង3ដក12ដកដាក់ដកឲ្យហើយទៀតដក4គុណ0 0ជាប់មួយ vector c ហ្នឹងមកចុងក្រោយជាប់មួយ vector អីតើការអញ្ចឹងកាលណាភ្ជាប់មួយ vector ការហ្នឹងអាជួរការហ្នឹងអត់ប្រើទេណាអញ្ចឹងវាសល់តែអីសល់ប៉ុណ្ណេះអញ្ចឹងដក4គុណ0 0នេះបូកវិញណាបូកដកបូក0ដកមកទៀតដក4គុណនឹង2ដក8ដកផាដកបូកបូក8កាឃើញទេស្រួលតែតបន្តមកទៀតអានេះបានប៉ុន្មាន6ដក0គឺ6ទៅដែរបាទអានេះដក12ដក0គឺដក12ដក12គុណដកបូកអានេះបូក8យើងមើលលទ្ធផលមិនដែរស្មើ0អត់អត់0ទេណាអញ្ចឹងណាអញ្ចឹងយើងគាត់សេថាដោយ AB ខ្វែងជាមួយនឹង AC គឺខុសពី vector 0ឃើញទេវាខុសមែនព្រោះវាឃើញ16បូក12បូក8អញ្ចឹងកាលណាផលគុណខ្វែងខុសពី vector 0មានន័យថាម៉េច No A B C វាមិនស្ថិតនៅលើបន្ទាត់តែមួយទេមានន័យវានៅចំណុចផ្សេងគ្នាអញ្ចឹងពេលវាភ្ជាប់គ្នាបង្កើតបានជាផ្ទៃនៃប្លង់ណាអញ្ចឹងមានន័យថា A B C អាចកំណត់បានប្លង់មួយបាទឃើញទេប៉ុណ្ណឹងហើយអញ្ចឹងបីចំណុចបង្កើតបានជាប្លង់ហើយតែសមីការប្លង់ប៉ុន្មានអត់ដឹងទេព្រោះគេអត់សួរបើយើងចង់រកក៏រកទៅបាទដូចនេះ បញ្ជាក់ថា A B C កំណត់បានប្លង់មួយបាទនេះសំណួរកណាចប់ប៉ុណ្ណឹងខស្រាយបញ្ជាក់ថាស្រាយបញ្ជាក់ថា vector n orthogonal និងប្លង់ A B C បាទអញ្ចឹងគេមាន vector n មានកអនអីម៉ានអឺ3 6 4ចុះប្លង់ ABC មាន vector normal ប្រហែលណាប្លង់ A B C មាន vector normal vector normal vector normal វាគឺអីគឺ AB ខ្វែងជាមួយនឹង AC យកតែក្អននេះមកយើងគៀកនេះមិញណាឃើញទេ6 12 8 6 12 8អញ្ចឹងកាលណា vector A ស្របជាមួយនឹង vector B លុះត្រាតែលុះត្រាតែយ៉ាងម៉េច vector A ស្មើជាមួយនឹងការដងនៃ vector B ការហ្នឹងជាតម្លៃលេខណាមួយណាអញ្ចឹងវាទាល់តែបែបហ្នឹងឥឡូវយើងមើលរបស់យើងមើលវាបែបហ្នឹងអត់បែបហ្នឹងអត់សមាធគ្នាអត់មើល vector នេះនិង vector ហ្នឹងមាន vector ណាមួយដែលគុណនឹងលេខអីមួយទៅស្មើគ្នាទេមានអាណាគុណនឹងណាបាទយើងមើលអានេះ3 6 4អានេះ6 12 8អញ្ចឹងបើសិនជាអានេះគុណនឹង2វាចេញអី6គុណ2នេះ8ឃើញទេអញ្ចឹងមានន័យថាម៉េចដោយដែលគេ AB ខ្វែងជាមួយនឹង AC ស្មើស្មើប៉ុន្មានដងនៃ vector n ស្មើនឹង2ដងនៃ vector n មានន័យថា vector n នឹងគុណ2ទៅវាស្មើ vector AB ខ្វែងជាមួយនឹង A AC ទោះតែហេតុអីយើងដឹងយើងមើលកអន័យអានេះ6ចាអានេះ3អានេះ3គុណ2បានវាចេញ6អានេះ12ចាអានេះ6គុណ2បានបាន12អានេះ8 8អានេះ4អញ្ចឹង4គុណ2បានវាស្មើ8អញ្ចឹងឃើញទេវាចូលទម្រង់ហ្នឹងហើយអញ្ចឹងកាលណាវាមានទម្រង់ហ្នឹងធ្វើ vector 2ហ្នឹងស្របនេះ no មានន័យថា AB ខ្វែងជាមួយនឹង AC ស្របនឹងអីស្របនឹង vector n ហេតុអីបានជាគ្រាន់តែ vector 2នឹងស្របគ្នាធ្វើឲ្យ vector n ហ្នឹងកែងជាមួយនឹងប្លង់ ABC អញ្ចឹងយើងមកវិភាគអញ្ចឹងប្លង់ ABC គឺវាកែងនឹងអីកែងនឹង vector normal របស់វា vector normal របស់វាគឺ vector អីគេ AB ខ្វែងជាមួយនឹង AC អញ្ចឹងហ៎ហើយដល់អា vector AB ខ្វែងខ្វែង AC នេះវាស្របនឹងអី AB ខ្វែងជាមួយនឹង AC ស្របនឹងអីស្របនឹង N បាទនេះអញ្ចឹងពីរលក្ខខណ្ឌហ្នឹងប្លង់ ABC កែងនឹងអានេះដល់ពេលអានេះស្របនឹង N អញ្ចឹងនាំឲ្យ ABC ក៏កែងនឹង N ដែរណាអញ្ចឹងនាំឲ្យប្លង់ ABC ហ្នឹងក៏កែងនឹង vector n ដែរបាទនេះប៉ុណ្ណាចឹងសេតែប៉ុណ្ណឹងមកបានហើយដូចនេះបញ្ជាក់ថាដូចនេះបញ្ជាក់ថា vector n orthogonal និងប្លង់ ABC បាទ នេះចម្លើយខណាបាទហ្នឹងក៏ពីសំណួរចឹងយើងធ្វើមួយសំណួរសិនបង្ហាញថាចំណុច A B C ស្ថិតនៅក្នុងប្លង់ P អញ្ចឹងគេមានប្លង់ P ដែលមានសមីការ 3x បូក 6y បូក 4z ដកជាមួយនឹង12ស្មើ0បាទនេះប្លង់ P ហើយចំណុច A ចំណុច A C បាន0 0 3អសំណួរកពីរសំណួរមិនណាលេងធ្វើមួយសិនទី1គេឲ្យយើងបង្ហាញថាចំណុច A B C នឹងស្ថិតនៅក្នុងប្លង់ P អញ្ចឹងប្លង់ P គេបានឲ្យសមីការមកហើយគឺមានសមីការ 3x បូក 6y បូក 4z ដក12ស្មើ0នេះសមីការប្លង់ P ហើយចំណុចទាំង3គឺយើងមានហើយដែរអញ្ចឹងបើសិនជាវាពិតជានៅក្នុងប្លង់ហ្នឹងមែនពេលយក3អ្នកហ្នឹងជួសចូលក្នុងប្លង់ហ្នឹងគឺវាស្មើនឹង0យ៉ាងពិតប្រាកដណាបើវាអត់ស្មើ0ទេបញ្ជាក់ថាវាអត់ស្ថិតនៅក្នុងប្លង់ហ្នឹងទេOK ឥឡូវជួសចូលអញ្ចឹងជួសចូលម្ដងនឹង3ណាមិនម្ដងមួយយូរអញ្ចឹងកន្លែងណាដែលចំនួន A ចូលមុនណាមកចំណុច A កន្លែងណាដែលមាន x ជួសដោយ4កន្លែងណាដែលមាន y ជួសដោយ0កន្លែងណាមាន z ជួសដោយ0តោះអញ្ចឹងយើងបាននេះគេ3គុណនឹង4បូកនឹង6គុណនឹង0បូកជាមួយនឹង4គុណនឹង0ដកជាមួយនឹង12ស្មើ0ទៅសេវិញណាតែមិនទាន់ដឹងថាពីរនឹងស្មើ0ដូចគ្នាមែនឬអត់ទេមិនទាន់ដឹងទេតោះជួស B ចូលកន្លែង x ជួសដោយ0កន្លែង y ជួសដោយ2និង z ជួសដោយ0អញ្ចឹងវាបាននេះគេ3គុណនឹង0បូកនឹង6គុណនឹង2បូកជាមួយ4គុណនឹង0ដកជាមួយនឹង12ស្មើ0អត់សេកន្លែងណានេះមាន x ជួសដោយ0 y ជួសដោយ0និង z ជួសដោយ3តោះអញ្ចឹងបាន3គុណនឹង0បូកនឹង6គុណនឹង0បូកនឹង4គុណនឹង3ដកជាមួយនឹង12ស្មើ0អាហ្នឹងយើងមិនទាន់បានទៀងទាត់ទេណាគ្រាន់តែជួសចូលទេតោះឥឡូវយើងទៀងទាត់តើវាពីរហ្នឹងពិតជាស្មើគ្នាមែនអត់អឺកុំឲ្យខាតមកនេះតិចតើឥឡូវទូទាត់ទាំងអស់គ្នាចឹងអានេះ3 4ដង12ចឹងអានេះ0អានេះ0អញ្ចឹង12ដល់12 0អញ្ចឹង0ស្មើ0ពិតអានេះ0អានេះ6 2ដង12អានេះ0អញ្ចឹង12ដល់12 0អញ្ចឹង0ស្មើ0ពិតមួយទៀតដែរអញ្ចឹងមានន័យថា A ហើយ B គឺនៅក្នុងប្លង់ B ឯងអោះអានេះ0 0 4 3ដង12 12ដល់12 0អញ្ចឹង0ស្មើ0ណាពិតអញ្ចឹងបញ្ជាក់ថា A B C ពិតជាស្ថិតនៅក្នុងប្លង់ P ប្រកបមែនណាតែប៉ុណ្ណារួចរាល់ដូចនេះបញ្ជាក់ថាចំណុច A B C ស្ថិតក្នុងប្លង់ P កំណត់សមីការ sphere បាទកំណត់សមីការ sphere S រូបមន្តតាមរូបមន្តអញ្ចឹងរូបមន្ត sphere S x ដក a អូរ៉េបូកជាមួយនឹង y ដក b អូរ៉េបូកជាមួយនឹង z ដក c អូរ៉េស្មើ a ការ៉េហើយនៅក្នុងនេះដើម្បីអនុវត្តរូបមន្តនេះបានយើងត្រូវដឹងពីរចំណុចទី1គឺចិត្តទី2គឺកម្មនឹងឯងណាចិត្តគឺ A B C នឹងឯងតែចិត្តគេប្រាប់ហើយហើយណាបាទគេមានចិត្តស្មើប៉ុន្មានគេមានចិត្តគឺគោល O គេប្រាប់ថានៅគោល O អញ្ចឹងយើងចាំថាពាក្យថាគោល O ហើយគឺ coordinate របស់វា0ទាំង3 0 0ណាអញ្ចឹងមានតែ A B C ហ្នឹងគឺ0ទាំង3យើងនឹងខ្វះតែមួយទៀតទេណាដោយសារតែប្លង់ P ប៉ះនឹង sphere ដូច្នេះណាគូគូរូបមិញណាអានេះ sphere ហើយអានេះគឺប្លង់ P អញ្ចឹងដោយសារតែអាប្លង់ P ហ្នឹងគឺវាប៉ះទៅនឹងប៉ះនឹង sphere អញ្ចឹងកាលណាប៉ះ sphere នោះចម្ងាយពី O ហ្នឹងទៅកន្លែងប៉ះហ្នឹងគឺជាកម្មរបស់ sphere នេះឯងអញ្ចឹងសួរថាយើងអាចរកចម្ងាយនឹងបានទេរកបានដោយប្រើប្រាស់រូបមន្តចម្ងាយពីចំណុចទៅប្លង់ព្រោះវាកែងទៅនឹងប្លង់ចម្ងាយពីចំណុចទៅប្លង់គឺជាចម្ងាយដែលកែងទៅនឹងប្លង់ហើយហេតុអីបានយើងដឹងថាកែងព្រោះលក្ខណៈរបស់ ចំណុចប៉ះអញ្ចឹងកណ្ដាលប្លង់ប៉ះនឹង sphère កន្លែងវាប៉ះមកផ្ចិតហ្នឹងគឺត្រូវតែកែងនឹងលក្ខណៈរបស់វាOK អញ្ចឹងយើងចាប់ដើមរកចម្ងាយហ្នឹងមកអញ្ចឹងធម្មតានៅក្នុងមេរៀនអាចម្ងាយនេះយើងតាំងវាដោយអីចម្ងាយពីចំណុចទៅប្លង់តាំងដោយ D មែនទេតែក្នុងហ្នឹងវាដើរតួនាទីជាអីជាកាំ sphère អញ្ចឹងយើងតាំងវាដោយ R ម្ដងអញ្ចឹង R ស្មើគេស្មើតម្លៃដាច់ខាតនៃសមីការប្លង់ AX បូកគេ BY បូកជាមួយនឹង CZ បូកជាមួយនឹង D នៅលើឫសការ៉េនៃអីគេឫសការ៉េនៃមេគុណ x y z ហ្នឹងលើកជាការ៉េបូកចូលគ្នាគឺ a ការ៉េ b ការ៉េ c ការ៉េបាទនេះរូបមន្តរបស់វាបាទហើយសួរថាតើសមីការប្លង់ហ្នឹងយកសមីការប្លង់មួយណាមកអនុវត្តដែលយើងរកចម្ងាយពីអីទៅអីបាទពីគោល O ទៅប្លង់ P អញ្ចឹងត្រូវយកសមីការប្លង់ P មកអនុវត្តហ្នឹងហើយប្លង់ P មានសមីការប៉ុន្មាននោះ 3x បូកនឹង 6y 4z ដកជាមួយនឹង12ស្មើ0ប៉ុន្តែពេលយកអនុវត្តយើងយកយកតែត្រឹមនេះឯណាអត់យក0នេះមកទេឃើញទេនេះបូកនឹង d d វាពេលហ្នឹងគឺដក12នេះបាទហើយ a ប៉ុន្មាន3 b ប៉ុន្មាន6 c ប៉ុន្មាន4ហ្នឹងហើយអញ្ចឹងនាំឲ្យ R របស់យើងគឺស្មើតម្លៃដាច់ខាតអជួសចូលជួសចូលប៉ុន្មានអូអានេះអឺ0គូភ្លេចគេដាក់0 0គឺចំណុចដែលត្រូវជួសចូលណាអញ្ចឹងជួសចូលគឺចំណុចនេះ O នេះ O នឹងប៉ុន្មាន x ប៉ុន្មាន y ប៉ុន្មាន z ប៉ុន្មាន OK អញ្ចឹងអានេះគុណ0អានេះគុណ0អានេះគុណ0 OK អញ្ចឹង0បូកជាមួយនឹង0បូកជាមួយនឹង0ដកជាមួយនឹង12លើប៉ុន្មានប៉ុន្មាន a ប៉ុន្មាន3ទៀត6ទៀត4បាទអញ្ចឹងអាលើគឺ12តម្លៃដាច់ខាតនៃដក12គឺ12ដដែលអាក្រោម3ការ៉េ9 4ការ៉េ16បូក9 25 25បូក6ការ៉េ36ទៀត25បូកជាមួយនឹង36ស្មើប៉ុន្មាន61តោះកន្លែង A B C នេះគឺជួសដោយអី0 0 0ចុះ A នេះជួសអីនេះ A ជួសចូលណាបាទអញ្ចឹងគេបានអញ្ចឹង x ដក0ស្មើប៉ុន្មាន x ដដែលមែនទេអញ្ចឹងដាក់តែ x មកបានហើយអញ្ចឹង x ការ៉េបូកនឹង b ក៏0ដែរអញ្ចឹង y ដក0គឺ y ដដែលអញ្ចឹងដាក់ y ការ៉េបូកយីគេ z ការ៉េស្មើអីស្មើ f របស់យើងប៉ុន្មាន12 12លើប៉ុន្មានឬ61ទាំងអស់ហ្នឹងអីការ៉េពួក r ការ៉េតមកទៀតបានអីទៀតអញ្ចឹង x ការ៉េបូកជាមួយនឹង y ការ៉េបូកជាមួយនឹង z ការ៉េស្មើ12ការ៉េប៉ុន្មាន144នៅលើប៉ុន្មានបាទ61ចេញមករួចហើយហើយបោះវាមកម្ខាងមកដើម្បីទៅជាសមីការទូទៅណាដក144ទៅលើ61ហើយទុកប៉ុណ្ណឹងបានហើយមិនតម្រូវភាពបាយអីទៀតទេណាមិនទេបាទដូចនេះសមីការ sphère របស់យើងរកឃើញហើយគឺ x ការ៉េបូកជាមួយនឹង x ការ៉េបូកជាមួយនឹង z ការ៉េដកជាមួយនឹង144នៅលើ61ស្មើ0ណា